ត្រង់ណាមើលមកមើលមកមានត្រង់ហើយជួខាងនេះណាជួខាងខាងមុខណាហើយពុទ្ធបរិស័ទយើងសូមអញ្ជើញក្រោកឡើងទៅទទួលបានចូលកសលហើយសូមអញ្ជើញក្រោកឡើងហើយអនុមោទនាចំពោះទានពុទ្ធបរិស័ទយើងផងដែរក៏ពុទ្ធបរិស័ទក៏អស់ហើយសូមបង្គំអរតនីនិមន្តបដិជគុណនាវត្តជំរុកវត្តជំរុកនៅខេត្តតៃនិនដែលបងមានសទ្ធាក្រាថ្លានិមន្តមកគឺខ្ញុំជាគណៈចាត់តាំងសូមស្វាគមន៍ដំណើរនិមន្តរបស់បដិជគុណដែលបាននិមន្តចូលរួមបំពេញជាកុសលនៅក្នុងវរកាសនេះផងដែរហើយស្របឱកាសនេះផងដែរញាតិញោមក៏បានជើញមកផងដែរឲ្យគាត់នៅខាងក្រៅសិនណាចំពោះឲ្យនៅខាងក្រៅសិនណាញាតិញោមណាអង្គុយខាងក្រៅសិនណាអូហើយហើយតាតាលើកតុកចេញខាងក្រៅមួយទៅណាយើងលើកតុកចូលក៏សល់ខាងក្រៅនោះបើសុំលើកជួយជួយជួយកណែខាងនេះណាប្រសង់យើងជួយលើកតុកគាត់តិចទៅណាហើយញាតិញោមអង្គុយខាងក្រៅទៅញាតិញោមនៅឯជំរុកខេត្តតៃនិនបើអង្គុយខាងក្រៅឡើយនោះបើអង្គុយឡើយនោះបើអង្គុយសុំជេងអង្គុយកន្លែងហ្នឹងណាបើតាម៉ាឲ្យប្រកន្លែងហ្នឹងតែម្ដងបើសុំសុំជេងអង្គុយកន្លែងហ្នឹងអង្គុយចោះទៅបើអង្គុយចោះបើបើសុំសុំសម្រួលអេតយ៉ាបាត់អង្គុយចោះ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 ដើម្បីយើងឲ្យងាយស្រួលឲ្យសាក់សាតកាពដែរញាតិញោមណាបើហើយញាតិញោមសុំជេងអង្គុយសិនណាញាតិញោមសុំជេងអង្គុយចោះសិនណាសុំជេងអង្គុយចោះអូហើយនៅវត្តណាទេណាហ៎ហើយសូមនិមន្តបដិជគុណចូលខាងក្នុងតែម្ដងហើយពុទ្ធបរិស័ទយើងឲ្យគាត់អង្គុយខាងក្រៅឲ្យគាត់អង្គុយខាងក្រៅបើឲ្យគាត់អង្គុយខាងក្រៅបើ มันគ្រូចូលហើយតោះมัน ហើយតែគណៈកម្មការប្រសង់យើងជួយនិមន្តបដិជគុណចូលខាងក្នុងហើយពុទ្ធបរិស័ទយើងនឹងអង្គុយខាងក្រៅបើអង្គុយខាងក្រៅព្រោះថាបានរបស់ផងយើងយើងកំណត់ថាម៉ោង4ជាងដើម្បីឲ្យបងប្អូនបានឈប់សម្រាកព្រោះថាបំរើកម្មវិធីតាំងពីម៉ោង7ព្រឹករហូតមកដល់នេះមានការហត់នឿយប៉ុន្តែការមន្ទីរចូលកុសលក៏ដូចជាការទទួលបដិសន្តរៈនៅតែទទួលធម្មតាគ្រាន់តែបងប្អូនជានារីសិលធម៌យុវ័នយុវតីក្រុមរបាំប្រជាប្រិយហ្នឹងគឺឲ្យឈប់សម្រាកបើឲ្យឈប់សម្រាកទុកស្អែកទទួលទៀតបើហើយថ្មីថ្មីនេះខ្ញុំប្រកាសណាជាមន្ទីរចូលចាត់តាំងចូលកុសលបានទទួលនៅដំណើរនិមន្តរបស់បដិជគុណប្រជាប្រិយមិត្តពុទ្ធបរិស័ទនាវត្តរាជសទ្ធារតនាឧត្តមចង្រុកភូមិចង្រុកឃុំភឿកវិញខេត្តតៃនិនបាននិមន្តចូលរួមបំពេញជាកុសលនៅក្នុងកម្មវិធីបន់បញ្ចុះខណ្ឌសីមានេះចំនួនបច្ច័យ7លានដង7លានដងអញ្ចឹងយើងខ្ញុំជាគណៈចាត់តាំងសូមអនុមោទនាឲ្យញាតិញោមលើកដៃសັບសាធុកាលផលឡើងសាធុសាធុញាតិញោមនៅឯចរុកដែលមានសទ្ធាជ្រះថ្លាបាននាំយកនៅចាត់ទុបច្ច័យចូលជាកុសលចំនួន7លានដងជាមួយនឹងប្រដេជគុណគណៈកម្មការពុទ្ធបរិស័ទនេះសូមឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនសិរីសួស្តីជ័យមង្គលវលសុខមហាប្រសើរកើតមានដល់ប្រដេជគុណប្រជាប្រិយមិត្តពុទ្ធបរិស័ទនៅភូមិចម្រុកឲ្យសំប្រកបនៅពុទ្ធពរទាំងឡាយ4ប្រការនិងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអាចារ្យយ៉ាងយ៉ាងនេះជាតាំងតាំងតាំងខេបមេវសមិឆតុបើបដិជគុណញាតិញោមប្រជាប្រិយមិត្តពុទ្ធបរិស័ទនៅភូមិចម្រុកមានសេចក្តីប៉ងប្រាថ្នាយ៉ាងណានោះសូមឲ្យបានដោយសេចក្តីប្រាថ្នាទៅហងសូមបដិជគុណនិងញាតិញោមអនុមោទនាអនុមោទនាបន់បញ្ចុះខណ្ឌសីមាសូមអនុមោទនាអញ្ចឹងសូមញាតិញោមសម្រួលអរិយាប័ត្រក្រោកឡើងដើម្បីទទួលទានបាយបសូមជេងបអាយ៉ាហើយសូមបង្គំរតនានិមន្តបដិជគុណគឹមងុកថេគឹមងុកថេព្រះអង្គនៅកន្លែងណាទីណាសូមបង្គំរតនានិមន្តព្រះអង្គមកចូលកាន់មហាសាលដើម្បីសម្របសម្រួលក៏ដូចជាការណែនាំផ្ដាំផ្ញើដល់បងប្អូនសិលធម៌ញាតិញោមទៅហូបពិសាបាយសិនណាមិនបាក់ទៀតចាំចូលបើដើម្បីផ្ដិតនៅរូបភាពដោយសារតែកម្មវិធីកំពុងតែជុំជុំបងប្អូនក្រុមសិលធម៌បើនិយាយទៅហូបបាយសិនណាញាតិញោមបើញាតិញោមបើ អាយ៉ាញាតិញោមចូលកសលខាងខាងជើងខាងជើងផងខាងជើងឡើងគណៈកម្មការយើងបានចូលឡើងផងសុំជេរខាងនោះបាទ អញញាតិញោមអធិស្ឋានផងអធិស្ឋានផងអាយ៉ាទូនិមន្តបដិជគុណកឹងងកទេនិមន្តព្រះអង្គនៅកន្លែងណាសូមបង្គំរដ្ឋានិមន្តមកព្រះអង្គធ្លាប់ណាជួត្រង់ត្រង់ដែរណាណាគ្រូទេបានលោកខាងមានការណែនាំបដាំផ្ញើយ៉ាងម៉េចណាដើម្បីឲ្យបងប្អូនមួយថ្ងៃហ្នឹងឃើញថាមានការនឹងហត់ច្រើនណាអូគ្រូទេហ៊ានតែចាំចាំគ្រូហ៊ាននិយាយទៅណាណានិយាយអូខ្លាចរកផ្លូវទៅវត្តខេថាគ្រូទេគឺចេះមានកលៃណាចេះមានកលៃហ្នឹងរកលឿនណាណាលឿនណាអញ្ចឹងណាបង្គំអារាធនានិមន្តបដិគុណគឹមមកទេវត្តស្វាយសៀមថ្មីសូមបងនិមន្តមកកាន់មហាសាលដើម្បីជាការវាតម្លៃក៏ដូចជាការផ្ដាំផ្ញើក៏ដូចជាការផ្ដល់ជាអវាទអំពីការទទួលបដិសន្ធរៈក្រមសិលធម៌ផ្នែកខាងប្រសង់ក្តីផ្នែកខាងបងប្អូនយុវ័នយុវតីកំឡោះក្រមុំពងម៉ាយមីម៉ាយហ្នឹងគឺក្នុងហ្នឹងអស់ហើយហើយជាពិសេសគឺក្រុមយ៉ាក់រងឆៃយ៉ាំអីហ្នឹងពីពួយពីម៉ូងអីហ្នឹងក៏ហើយញាតិញោមដែលជួកសលហ្នឹងសូមជិះទៅខាងជើងក៏សូមជិះទៅខាងជើងអឺហត់ដែរហត់ទេហត់ដែរណហ្មណណតហាមិនហ្មមិនហាមិនហ្មទេប្រាក់ណាហើយយើងសូមបង្គំអារាធនានិមន្តព្រះអង្គគ្រូពហុសោតគឹមមកទេដើម្បីព្រះអង្គនិមន្តដើម្បីជាការផ្ដល់ជាវត្តសូមបង្គំអារាធនានិមន្តព្រះអង្គដោយសេចក្តីគោរព និយាយទៅបោះកាពីមីក្រូអស់luôn នេះហត់ដែរនេះបងប្អូនហត់ដែរហត់ទេនេះដូចយឺមកឡើយណា អូមែនកណ្ណាបានវត្ត để xem sáng một lần sọt đi tiêu đại sẽ đi phun khao នៅស្អាតแล้วនៅស្អាត เอาเนี่ยเอาเนี่ย ហើយឥឡូវបញ្ចប់នៅកិច្ចការងាររបស់យើងដែលទទួលបន្ទុកជាក្រុមសិលធម៌ថ្ងៃទី1ហើយមុននឹងយើងជួងការប្រែប្រាប់ការណែនាំយើងធ្វើកិច្ចនមស្ការសង្ខេបបន្តិចហើយមុននឹងធ្វើកិច្ចនមស្ការឥឡូវយើងធ្វើគុំរាស់ដោយគ្រូបានណែនាំឲ្យមុននោះមកចាប់ផ្ដើមពេលណាធ្វើគុំខចាប់ធ្វើគុំមកបើធ្វើគុំនេះគ្រូថងនោះធ្វើដល់ដល់យកមុនដំបូងគឺដៃយើងនៅលើផ្លៅរបៀបសម្បាឲ្យវាស្មើគ្នាកុំឲ្យច្បូកច្បល់កុំឲ្យរញ៉េរញ៉ៃមួយដៃលើផ្លៅនេះដៃផ្លៅអត់រៀបនៅហើយមើលតាមគ្រូនេះហើយយើងយើងខ្វែងគុំសាកល្បងម្ដងសិនឲ្យស្មើគ្នាមើលតាមគ្រូដៃលើផ្លៅសិនបាទមួយដើមទ្រូងពីរចុងរៀបដៃលើក្បាល3ដាក់ដៃស្មើគ្នាលើព្រំស្មើគ្នាជួលគ្នាឲ្យអុចជួលគ្នាកុំឲ្យគុំចិនកុំឲ្យគុំខ្មែរ4អូនក្បាលចុះអូនក្បាលចុះអូនទៀតអូនឲ្យដល់ឲ្យសាកណាអូនទឹកទឹកចឹងអូនឲ្យដល់ហើយអើមួយងើបឡើងអូណែវាយគុំចែករួចវាយគុំខ្មែរវាយគុំចិនណាអូវាយគុំលឿនឃើញនោះណែដៃណាលឺនៅដៃឲ្យជួលគ្នាក៏មិនអញ្ចឹងដែរអញ្ចឹងចិនណាវាយគុំមកដៃលើផ្លៅមួយដើមទ្រូងពីរលើក្បាលលើកប៉ុនេះ3ដាក់ដៃចុះ4អូនមួយដើមទ្រូងពីរលើក្បាល3ដាក់ដៃចុះ4អូនមួយដើមទ្រូងពីរងាស់ 3ដាក់ដៃចុះព្រំ4អូន1ដាក់ដៃលើផ្លៅ3ដងហើយឥឡូវស្វែងគុំម្ដងទៀតយកកាមេរ៉ាចាណាកាមេរ៉ាដៃលើផ្លៅ1 2 3 4 1 2 3 4 1 2 3 4 1ហើយយើងអង្គុយរៀបត្រឹមត្រូវតាមបែបសាមញ្ញរបស់យើងនេះជារបៀបធ្វើបង្គំឲ្យមានក្រមសីលធម៌យើងធ្វើបង្គំជាក្រុមឲ្យបានស្មើគ្នាហើយបើយើងធ្វើបង្គំប្រៅវិញគឺយើងធ្វើតាមធម្មតាប៉ុន្តែយើងលោកជាក្រុមជាពួកគឺយើងទៅធ្វើបង្គំឲ្យមានក្រឹតក្រមត្រឹមត្រូវធ្វើយ៉ាងណាធ្វើឲ្យស្មើគ្នាហើយឲ្យមានរបៀបរៀបរយហើយទៅកិច្ចនមស្ការសង្ខេបនេះណានមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតាសៈភគវតោអរហតោសម្មាសូត្រនមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធាសពុទ្ធាងសរណង្កិច្ឆាមិធម្មងសរណង្កិច្ឆាមិសង្ឃងសរណង្កិច្ឆា ទុតិយំពេពុទ្ធាងសរណង្ កិច្ឆាមិទុតិយំពេធម្មងសរណង្កិច្ឆាមិទុតិយំពេសង្ឃងសរណង្កិច្ឆាមិតតិយំពេពុទ្ធាងសរណង្កិច្ឆាមិតតិយំ ពេធម្មង សរណង្កិច្ឆាមិតតិយំពេសង្ឃងសរណង្កិច្ឆាមិនមករណភិវេនហំវាសាពេ ทเวอันเดกาอันตรายา เทเวนาสังตาเสสะโตនេះគឺតាមបែបធម្មតាដាក់ដៃចុះអញ្ចឹងកិច្ចការងាររបស់ផងយើងដែលបានចូលរួមបំរើនៅកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមាវត្តស្លែងមានជ័យសង្រិទ្ធិស័កស្លែងចាស់ចាំឈ្មោះវត្តណាចាំនាមវត្តវត្តស្លែងមានជ័យសង្រិទ្ធិស័កស្លែងចាស់ណាអញ្ចឹងឃើញថាកិច្ចការងារដែលប្រធានអនុប្រធានសមាជិកទាំងអស់បានរៀបចំបំរើនៅកិច្ចការងារក្រុមសិលធម៌ទាំងខាងរបងកិត្តិយសទាំងក្នុងរោងហាសាលនិងក្រសួងផ្សេងផ្សេងថ្ងៃនេះគឺលោកគ្រូសូមជំនួសបភៈដល់ព្រះជគុណព្រះចៅអធិការវត្តស្លៃចាស់ថ្លែងអំណរគុណយ៉ាងកប៉ុងកប៉ុកជាទីបំផុតចំពោះបងប្អូនទាំងអស់ដែលបានចំណាយពេលវេលាមកទទួលបន្ទុកកិច្ចការងារជាក្រុមសិលធម៌បំរើលោកកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមាហើយក្នុងថ្ងៃនេះក្រុមសិលធម៌ទាំងអស់មានប្រមាណជាង50រូបបើគិតតាំងខាងយុវ័នក្តីខាងក្រុមចយាំយៈរងក្តីគឺប្រមាណ100ហើយក្នុងសមាជិកក្រុមទាំងអស់គឺមិនមានតែក្នុងចំណោះជើងវត្តខ្លីទេគឺមានទូតាំងបណ្ដាវត្តទាំងអស់ដែលនៅក្នុងខេត្តរបស់យើងនេះគឺជាការស្ម័គ្រចិត្តជាការយកចិត្តទុកដាក់មកកំប៉ុងកំប៉ុងរបស់បងប្អូនទាំងខាងនារីក្តីខាងបុរសក្តីអញ្ចឹងគ្រូក៏សូមថ្លែងអំណរគុណចំពោះបងប្អូនដែលមានឧត្តមគតិកំប៉ុងកំប៉ុងជាទីបំផុតជាអ្នកមានមនសិការស្រឡាញ់ចំពោះជាតិមាតុភូមិជាពិសេសគឺប្រពៃណីវប្បធម៌របស់ជាតិខ្មែរយើងការកន្លងទៅហើយយើងក៏បានបើកនៅកិច្ចប្រជុំប្រតិក្នុងរបស់យើងហើយអំពីរបៀបក្រឹតក្រមសីលធម៌បែបជានារីខ្មែរជើងថ្ងៃនេះគឺថាបងប្អូនរក្សាបាននៅសម្បត្តិមាយាទយ៉ាងត្រឹមត្រូវ ថែរក្សានៅតម្លៃជាស្ត្រីខ្មែរណែគឺមិនហក់ហាច់មិនរពឹងរបែមិនរញ៉េរញ៉ៃដែលនាំឲ្យខូចបាត់តម្លៃសិលធម៌របស់ខ្មែរយើងដោយគ្រូអានប្រាំ44ថាកាលណាយើងទាំងអស់គ្នាបានស្លៀកពាក់នៅសម្បត្តិមានកំណត់ត្រឹមត្រូវជាបែបលក្ខណៈជាបែបអត្តសញ្ញាណជាតិគឺជាការរួមចំណែកមួយថែរក្សាដំណក់ឈាមរបស់ដូនតាយើងអញ្ចឹងកាលណាដែលយើងបានរក្សានៅវប្បធម៌ប្រពៃណីរក្សានៅដំណក់ឈាមរបស់ដូនតាមិនគួរគប្បីប្រមាថប្រមាថនោះយ៉ាងណាគឺបើអោខខ្មែរមានរបៀបរបបត្រឹមត្រូវឲ្យទៅហក់ហាយទៅដើរទៅរត់តពាក់ទៅពេញឈ្មោះថាជាការប្រមាថយើងបើអោខខ្មែរនេះយើងដើរក៏ដើរត្រឹមត្រូវដែរតាំងការឈរការអង្គុយក៏ត្រឹមត្រូវដែរតាំងការលើកដៃសម្បត្តិក៏ត្រឹមត្រូវដែរគឺនាំមកនៅអត្តចរិតនៅមេរយាទគឺសមរម្យជានារីខ្មែរនារីខ្មែរគឺជានារីដែលត្រឹមត្រូវនារីដែលសកត់សកុំនារីដែលនាំមកនៅតម្លៃវប្បធម៌របស់ខ្មែរមិនមែននារីខ្មែរនាំឲ្យអាប់យកអាប់នៅគុណធម៌របស់ដូនតាយើងទេឮទេឮទេអើហើយមិនថាត្រឹមតែបន់សីមាវត្តស្លែងទេទោះបីបន់នៅទីណាក៏ដោយបន់តូចបន់ធំកាលណាបានស្លៀកបែបអោខខ្មែរនឹងត្រូវធ្វើខ្លួនឲ្យល្អត្រូវធ្វើខ្លួនឲ្យល្អមិនមែនម្នាក់ពីរនាក់គេមើលយើងទេរាប់រយនាក់រាប់បងណាជាពិសេសគឺសីមាវត្តស្លែងហ្នឹងមនុស្សរាប់បងណាថ្ងៃហ្នឹងបើយើងគិតណាមិនក្រោម5បើ10បងណាទេថ្ងៃហ្នឹងមិនក្រោម10បងណាទេច្រើនណាស់ហេតុដូច្នេះញោគកិត្តិយសតាមបណ្ដាវត្តតាមបណ្ដាខេត្តទាំងអស់ដែលគឺមកមិនដំបូងគឺគេមើលយើងដែលឈរអមរបស់កិត្តិយសការឈរត្រូវអនលំទោនសម្បាត្រឹមត្រូវហើយបញ្ចេញស្នាមញញឹមទោះបីនឿយហត់លំបាកយ៉ាងណាក៏ដោយលើបតីមុខរបស់យើងត្រូវតែបញ្ចេញស្នាមញញឹមដូចគ្រូដែរក៏បីហត់មិនរយកងមកកន្លែងចុកព្រួយបាក់យ៉ាងណាទៅតែញឹមយើងស្អាតពេលណាភ្ញៀវគេមកឃើញយើងមកចាក់ថាយើងសប្បាយគេក៏សប្បាយដែរកុំពួរមុខក្រញៀវក្រញ៉ៅខឹងណេះខឹងនោះមុខជូរមិនបានត្រូវញញឹមញញឹមតាំងការហត់នឿយញញឹមតាំងការលំបាកញញឹមតាំងការជឿកាត់អញ្ចឹងយើងត្រូវប្រឹងញញឹមដើម្បីទទួលរាប់រកដាក់តាក់គ្នាកិត្តិយសបន់សីមា3ថ្ងៃមិនមានធ្វើរាល់ថ្ងៃរាល់ខែរាល់ឆ្នាំទេ100ឆ្នាំ200ឆ្នាំ300ឆ្នាំទើបធ្វើម្ដងនេះគឺជាប្រវត្តិសាស្ត្ររបស់វត្តប្រវត្តិសាស្ត្ររបស់វត្តផ្នែកមានជ័យស្វែងចាស់ហេតុដូច្នេះយើងកុំយកប្រវត្តិសាស្ត្រមកយន់ធ្លីកុំយកប្រវត្តិសាស្ត្រមកបន្ថោកបង្អាប់កុំយកប្រវត្តិសាស្ត្រមកធ្វើឲ្យបាត់តម្លៃទោះបីមានឧបសគ្គមានការនឿយហត់យ៉ាងណាក៏ដោយត្រូវប្រឹងធ្វើឲ្យអស់អំពីសមត្ថភាពរបស់យើងស្ដាប់តនេះនេះគឺជាថ្ងៃទី1ហើយគ្រូក៏សូមកោតប្រសើរសូមកត់សម្គាល់សូមចងចាំចំពោះការលះបង់ការតស៊ូរបស់បងប្អូនទាំងអស់តាំងនារីសិលធម៌តាំងយុវ័នហត់ជាងគេក្រុមសិលធម៌គឺយ៉ាក់ស្វាយទៅយ៉ាងគ្នាហក់ហងតាហងហក់ហងតាហងត្រឡប់ហងមួយថ្ងៃហ្នឹងដូចថានឿយហត់ជាទីបំផុតចុកជើងចុកដៃចុកចង្កេះជួនកាលអត់ប្របាយទៀតណានេះគឺជាការលះបង់ដ៏ធំធេងរបស់បងប្អូនហើយបងប្អូនទាំងអស់បានចូលរួមនោះយើងឈ្មោះថាយើងបានចូលរួមចំណែកការពារថែរក្សានៅអត្តសញ្ញាណជាតិរបស់ជាតិខ្មែរបានចូលរួមការពារថែរក្សានៅប្រពៃណីនៅដួងព្រលឹងរបស់ជាតិនឹងក៏ព្រលឹងជាតិទាំងអស់ព្រលឹងជាតិទាំងអស់ក្នុងនោះនរណាបានប្រអោខខ្មែរណាក់នោះគឺបាននាំយកនៅព្រលឹងរបស់ជាតិផ្សព្វផ្សាយអញ្ចឹងកុំយកពលឹងឯងទៅផ្ញើនៅជាតិសត្វដទៃត្រូវយកពលឹងយើងដាក់នៅក្នុងខ្លួនយើងយកពលឹងយើងថែរក្សាឲ្យមានរបៀបរបបត្រឹមត្រូវយ៉ាងឡែយើងអោខខ្មែរហ្នឹងពលឹងដូនតាយើងក្នុងហ្នឹងក្នុងហ្នឹងកុំយកពលឹងដូនតាទៅប្រមាថទៅមើលងាយស្ដាប់តណែស្ដាប់តណែណែស្ដាប់តបើស្ដាប់តត្រូវអនុវត្តធ្វើយ៉ាងឲ្យបានត្រឹមត្រូវហើយគ្រូ នៅទីបំផុតក៏សូមថ្លែងអំណរគុណចំពោះបងប្អូនទាំងអស់ទាំងនារីទាំងយុវជនទាំងក្រុមយក្សស្លាប់គ្រប់ក្រសួងទាំងអស់ហើយបណ្ដាក្រសួងទាំងឡាយដែលនៅក្នុងវត្តទាំងអស់គឺយើងចំណាយពេលវេលាមិនមានអាណាស្នុកទេហត់ទាំងអស់គ្នាទាំងប្រសងក្តីទាំងប្រហោះក្តីទាំងយុវជនក្តីទាំងនារីក្តីទាំងចាស់ទាំងក្មេងទាំងអាចារ្យគឺគ្រប់សពផ្នែកគ្រប់ក្រសួងចុងខូចចក្រានជើងច្រើនក្រសួងណាក៏ដោយគឺត្រូវលុយហត់គ្រប់យ៉ាងនេះឈ្មោះថាការចូលរួមបំបីកិច្ចការងារក្នុងសង្គមយើងបានចូលរួមបម្រើសង្គមសង្គមជាតិផងសង្គមសាសនាផងសង្គមសាសនាគឺវត្តស្លែងពួកវត្តសីមាសង្គមជាតិគឺយើងរក្សាទៅតាមប្រពៃណីជាតិរបស់ខ្មែរប្រពៃណីជាតិគឺយើងទៅហៅខ្មែរសាសនាបានចូលរួមធ្វើបន់ធ្វើទាននេះនេះគឺជាការរក្សានិងការលះបង់ដ៏ធំធេងរបស់បងប្អូនហើយគ្រូក៏សូមថ្លែងអំណរគុណចំពោះបងប្អូនទាំងអស់ដែលបានចំណាយពេលវេលាហើយថ្ងៃស្អែកប្រសិនបើយើងនៅមានបញ្ជីឈ្មោះយើងនៅមានគុណនាទីទៀតសង្ឃឹមថាយើងនឹងរក្សា